ាត់មិញយើងនិយាយសម្រាប់អ្នកដែលបរិច្ចាគសកម្មឥឡូវតើមនុស្សប្រភេទណាខ្លះដែលគាត់មានសិទ្ធិទទួលនៅសកម្មណាគេហៅថាអាមែលសកម្មណាហ៎អាមែលគេអាមែលគេហៅគេហៅដែរអស្ណាហ្វអស្ណាហ្វទាំងបំបានអស្ណាហ្វដែលត្រូវមានសិទ្ធិទទួលសកម្មចង់ផ្លេចពាក្យហ្នឹងដូច្នេះខ្ញុំក៏សូមលើកយកនៅបន្ទូលរបស់អល់ឡោះស៊ុបហានាហូវតាឡានៅក្នុងសូរ៉ាអត់តោបាអាយ៉ាទី60អូស៊ីឡេមិនឆៃតានរ៉ាជីមអ៊ីនណមសដកាតុលលហ្វូការ៉ាអ៊ីវលម៉ាសាគីនវលអាមីលីនអាឡៃហាវលមូអលហ្វាទីគូលូប៊ូហ៊ុមវ៉ហ្វីររីកាបវលហ្គារីមីណាវ៉ហ្វីសាប៊ីលឡាហ៊វ៉បនសាប៊ីលហ្វារីដាំមីនអល់ឡោះវ៉ឡោះអាលីមុនហាគីមអល់ឡោះស៊ុបហានាហូវតាឡាបានមិនបន្ទូលថាណាអ៊ីនណមសដកាតាមពិតការបរិច្ចាគសកម្មនោះគឺសម្រាប់តែបណ្ដាអ្នកដែលក្រខ្សត់គេហៅថាហ្វាគីរណាអ្នកក្រខ្សត់ហើយវលម៉ាសាគីនអ្នកដែលក្រខ្លាំងជាងហ្វាគីរទៀតអត់ទេហ៎ហ្វាគីរអើហ្វាគីរខ្លាំងជាងហ៎ម៉ាសាគីនគាត់តែអ្នកខ្វះខាតអើបណ្ដាអ្នកដែលក្រខ្សត់និងបណ្ដាអ្នកដែលអ្នកដែលខ្វះខាតចង់និយាយថាពីរហ្នឹងវាក្រដូចគ្នាតែវាមានកម្រិតណាបណ្ដាអ្នកដែលក្រខ្សត់ក្រខ្សត់ណាអាខ្សត់ហ្នឹងខ្លាំងជាងក្រធម្មតាណាហ្វូការ៉ាហ្នឹងមិញខ្ញុំច្រឡំហ្វូការ៉ាហ្នឹងខ្សត់ក្រមែនតើហ្មងហើយក្រសង្ខារោគអីហូបបានដូចថាមួយថ្ងៃចាយ 10,000 ហើយរកអត់បាន 5,000 ផងចាយអីលើវាហ្នឹងហើយត្រឹមត្រូវហើយវលអាមីលីននិងបណ្ដាអ្នកប្រមូលសកម្មគេហៅអាមែលអាមែលសកម្មដែលប្រមូលសកម្មហ្នឹងណាដូចជានៅតាមភូមិស្រុករបស់យើងដូចជាយើងនិយាយថាកឹមណាគាត់អ្នកប្រមូលសកម្មហ្នឹងហើយបណ្ដាអ្នកដែលទើបចូលសាសនាឥស្លាមនិងអ្នកដែលចង់រំដោះខ្លួនពីទេសកលគេហើយនិងបណ្ដាអ្នកដែលចំពាក់បំណុលគេអ្នកចំពាក់បំណុលគេក៏មានសិទ្ធិទទួលសកម្មដែរនឹងបណ្ដាអ្នកដែលតស៊ូក្នុងវិគាររបស់អល់ឡោះអ្នកដែលធ្វើសង្គ្រាមណានឹងអ្នកដែលធ្វើដំណើរឲ្យដាច់ស្បៀងប៉ុណ្ណោះទាំងនេះគឺជាកាតព្វកិច្ចពីអល់ឡោះហើយអល់ឡោះមហាដឹងមហាកតិបណ្ឌិតអល់ហាមឌុលីឡាបងប្អូនទាំងអស់ជាទីស្រឡាញ់ចុះបងប្អូនរបស់យើងគាត់ប្រហែលថ្ងៃមុនហ្នឹងគាត់សួរដែរគាត់សួរថាអង្ការយើងចាស់ទៅខេតណាចាស់ទៅខាតថ្មីៗរបស់យើងគាត់មកសួរផ្ទាល់ហ្នឹងមិនសួរក្នុងពេកទេគាត់សួរថាតើឪពុកម្ដាយរបស់យើងទទួលសកាត់របស់យើងបានអត់ឪពុកគាត់ថាឪពុកម្ដាយរបស់យើងឬក៏បងប្អូនរបស់យើងសាច់ដូចបងយើងអញ្ចឹងដល់ពេលការមិនពន់រៀងខ្លួនក៏នៅបែកគ្នាអញ្ចឹងណាហើយដល់ពេលគាត់មានជីវភាពក្រលំបាកណារោគព្រឹកខ្វះងាយរោគងាយខ្វះព្រឹកតើគាត់អាចទទួលសកាត់ពីយើងបានអត់មិនដឹងអស្ចារ្យមសាឡានេះមសាឡានេះយើងបានជម្រាបប្រាប់គាត់ហើយគឺតែមិនបាននោះទេក៏ប៉ុន្តែគាត់អាចសន្តិកោសសន្តិកោសទៅចំពោះបងប្អូនរបស់គាត់គឺសកាត់គឺតែមួយឆ្នាំម្ដងទេហ្នឹងគឺតែសតកោសឹងថារាល់ថ្ងៃរាល់ថ្ងៃពីរដងក៏បានអញ្ចឹងវាងាយស្រួលជាងសកាត់ទៅទៀតហ្នឹងហើយហើយនេះគឺជាហុគមរបស់អល់ឡោះមិនមែនថាយើងគិតតាមលក្ខណៈងាយស្រួលនេះលក្ខណៈពិបាកនោះទេកាលនោះខ្ញុំដូចចាំថាគាត់សួរអំពីថាដូចជាបងដូចជាប្អូនរបស់គាត់ក៏ប៉ុន្តែគាត់ខ្វះលទ្ធភាពកូនប្អូនរបស់គាត់និងក្មួយរបស់គាត់ហើយគាត់ក៏ស្ថិតនៅក្រោមបន្ទុករបស់គាត់ផងដែរបងប្អូនខាងក្មួយរបស់គាត់នៅក្នុងបន្ទុករបស់គាត់នេះថានៅក្រោមការគ្រប់គ្រងរបស់គាត់នៅក្រោមការផ្ដល់ទំនុកបម្រុងក្រុមរបស់គាត់អញ្ចឹងនៅក្នុងហគមសង្កាត់គឺគាត់មិនអាចដកសង្កាត់ឲ្យគាត់បានបងប្អូននៅក្មួយរបស់គាត់បានទេតែជាលក្ខណៈសតកោវិញដូចខ្ញុំបាននិយាយមិញហ្នឹងសតកោសង្ឃារាល់ថ្ងៃឬក៏អាចមួយថ្ងៃពីរដងក៏បានក៏ប៉ុន្តែសកម្មគឺមួយឆ្នាំតែម្ដងទេអញ្ចឹងវាមានភាពងាយស្រួលជាងសកម្មទៅទៀតហើយនេះគឺជាកូនរបស់អល់ឡោះអល់ហាំឌូលីឡាហ៍ខ្ញុំសូមបន្ថែមបន្តិចទៅទៅនឹងមសាឡានេះ
យើងនិយាយតែទងទៅនឹងឪពុកម្ដាយរបស់យើងណាឪពុកម្ដាយរបស់យើងគឺជាអ្នកដែលមើលថែយើងពីតូចមកពីតូចមករដូវធំដូច្នេះក្នុងការចាយវាយឬក៏ការបរិច្ចាគឬក៏ការផ្ដល់លុយទៅចំពោះឪពុកម្ដាយហ្នឹងគឺសម្រាប់យើងនៅក្នុងការចិញ្ចឹមបីបាច់ថែរក្សាគាត់ហ្នឹងគឺវាចិត្តហើយចិត្តបាទណាមិនមែនចាំបាច់ថាមានលុយច្រើនចាំសកាត់ឲ្យគាត់មិនទេឪពុកម្ដាយមិនអាចទូសកាត់ពីកូនបាននោះទេប៉ុន្តែកូនមានកាតព្វកិច្ចនៅក្នុងការចិញ្ចឹមបីបាច់ថែរក្សាមើលគាត់ណាមានលុយយើងមិនស្មាត់ដូចថាសឹងថាឲ្យរាល់ថ្ងៃគាត់ត្រូវការចាយវាយអីឲ្យគាត់ទៅមួយថ្ងៃព្រឹកឬក៏ល្ងាចអីនៅពេលចាស់ទៅគាត់មានកម្លាំងឬក៏អាសមត្ថភាពទៅធ្វើរោស៊ីអីបានទៀតណាដូច្នេះយើងដែលជាកូននេះតិចគិតថាអូដល់ពេលឪពុកម្ដាយរបស់យើងចាស់ហើយឬក៏បន្ថែមពីនោះទៅទៀតគាត់អត់នៅជាមួយយើងអញ្ចឹងណាគាត់នៅជាជាមួយបងផ្សេងឬក៏ផ្ទះគាត់ផ្សេងហើយយើងមានប្រពន្ធមានកូនហើយយើងនៅតែផ្សេងនៅពេលណាដែលយើងរស់ស៊ីមានបានហើយយើងយកលុយទៅសកាត់ឲ្យគាត់ណាគុំមិនបានទេបងប្អូនទាំងគ្នាយើងដែលជាកូននេះមានលទ្ធភាពប៉ុណ្ណាឲ្យគាត់ប៉ុណ្ណឹងទៅមួយថ្ងៃម្ដងឬក៏កន្លះខែម្ដងមួយអាទិត្យម្ដងអីមានលទ្ធភាពប៉ុណ្ណាឲ្យគាត់ណាជាយាមណាឲ្យអស់ពីលទ្ធភាពរបស់យើងពីព្រោះឪពុកម្ដាយរបស់យើងណាអល់ហាំឌុលីឡាដូច្នេះអ្នកដែលត្រូវឬក៏មានសិទ្ធិទទួលសកាត់នឹងដូចអ្វីដែលខ្ញុំរៀបរាប់ខាងលើមិញហ្នឹងហើយគឺមាន8ណាហ្នឹងស្ដាប់ណាតើតងតនឹងគេហៅថា asnaf តាម8ដែលមានសិទ្ធិទទួលសកាត់ដូចជា fakir អ្នកមីស្គីនណាអ្នកដែលប្រមូលទ្រព្យសម្បត្តិឬក៏ប្រមូលសកាត់ហ្នឹងអ្នកដែល muallaf អ្នកដែលចូលសាសនាអ៊ីស្លាមទើបតែចូលសាសនាអ៊ីស្លាមមិនមែនចូលសាសនាអ៊ីស្លាម10ឆ្នាំហើយថា muallaf ហ្នឹងណាអ្នកដែល muallaf ហ្នឹងគឺអ្នកដែលទើបចូលសាសនាអ៊ីស្លាមជួនកាលបងប្អូនរបស់យើងទាំងអស់គ្នាចូលសាសឬក៏យ៉ាងទៅចូលសាសណាចូលសាស10ឆ្នាំហើយចេះនិយាយចាមរិលសម្បាសយ៉ាងគឺថាសឹងថាចេះជាងអ្នកដែលអ៊ីស្លាមពីកំណើតទេណាហើយថាមកអល់ឡោះដែរដូច្នេះអ្នកដែលមកអល់ឡោះហ្នឹងគឺដូចបានបញ្ជាក់ហ្នឹងគឺអ្នកដែលទៅចូលសាសនាអ៊ីស្លាមអ្នកដែលទៅចូលសាសនាអ៊ីស្លាមគឺដើម្បីអ្វីយើងសង្កត់ឲ្យគាត់គឺដើម្បីគឺជាការលើកទឹកចិត្តដល់គាត់ឬក៏ជួយដល់គាត់ឲ្យគាត់គិតថាអ៊ីស្លាមគឺបែបនេះអ៊ីស្លាមជួយគ្នាបែបនេះឲ្យគាត់មានចិត្តប្រកាន់ភ្ជាប់នឹងសាសនាអ៊ីស្លាមណាគំឲ្យនៅពេលដែលគាត់ចូលសាសនាអ៊ីស្លាមហើយហើយនៅពេលដែលគាត់មានជីវភាពក្រលំបាកហើយក៏អត់នាំគ្នាអើពើឬក៏ជួយមើលទៅកាន់គាត់ធ្វើឲ្យគាត់បាក់ទឹកចិត្តពិបាកចិត្តធ្វើឲ្យគាត់មានអវិបត្តិផ្លូវចិត្តអីចឹងទៅពិបាកចិត្តរត់ទៅខាងសាសនាដើមវិញដូច្នេះណាប៊ីក៏បានប្រាប់យើងផងដែរតើណាអ្នកដែលទើបចូលសាសនាអ៊ីស្លាមហ្នឹងឲ្យយើងជួយលើកទឹកចិត្តគាត់ឬក៏និយាយពាក្យអ្វីដែលល្អល្អអំពីសាសនាអ៊ីស្លាមឬក៏ប្រាប់អំពីគុណសម្បត្តិនេះគុណសម្បត្តិនោះនៅក្នុងសាសនាអ៊ីស្លាមណាជាការលើកទឹកចិត្តគាត់ឲ្យគាត់មានចិត្តនៅក្នុងការប្រកាន់ភ្ជាប់នៅក្នុងដែលជាអ្នកអ៊ីស្លាមណាមានទ្រព្យសម្បត្តិយើងជួយគាត់បន្តិចបន្តួចតាមលទ្ធភាពដែលយើងអាចធ្វើទៅបានទៅឬក៏បើសិនជាគ្មានលទ្ធភាពទ្រព្យសម្បត្តិទេព្យាយាមនិយាយពាក្យសម្ដីដែលល្អល្អទៅលើកទឹកចិត្តគាត់ទៅថានៅពេលដែលគាត់ជួបនឹងការសាក់ឡងពីអល់ឡោះហ៊ូស៊ូបហានាហ៊ូវតាអាឡាឲ្យគាត់សបើបែបនេះទ្រាំបែបនេះទ្រាំបែបនេះណាវាជាការសាក់ឡងពីអល់ឡោះហ៊ូស៊ូបហានាហ៊ូវតាអាឡាចុះបើសិនជាគាត់ទើបតែចូលសាសនាអ៊ីស្លាមហើយគាត់ពិបាកចិត្តហើយគ្មានអ្នកណាទៅជួយលួងលោមគាត់ទៀតហើយបន្ថែមពីនោះទៅទៀតកាតព្វកិច្ចដែលជាអ្នកអ៊ីស្លាមគឺថ្វាយបង្គំឬក៏ធ្វើអីផ្សេងផ្សេងទៀតគាត់គិតថាអូយសាសនានេះអីក៏ពិបាកម្ល៉េះសាសនានេះអីក៏តឹងរឹងម្ល៉េះហ៎ប្រហែលជាខ្ញុំអត់អាចនៅសាសនានេះបានទៅមុខទៀតទេដូច្នេះយើងដែលជាអ្នកអ៊ីស្លាមហើយនបីសាឡឡោះមកអ្នកអ៊ីស្លាមក៏បានប្រាប់យើងដែរថាអ្នកដែលភ្លើងនៅរក់ហាមផត់អពីគេតះរូមូអាឡាណារអោតះរូមូអាឡៃហិនណារបានន័យថាខ្លួនរបស់យើង
ห้ามคนมันเอาปาหนูพลื้อหนูรู้หายพลื้อหนูรู้ก็หารำมันเอาปาเยอะเลยตาหูมัวแล้วกุลกอรีเป็นกอรีเป็นเนี่ยได้แต่งแต่งในจุดเนื้อเปลือยบางปนอิสลามบอกว่าเกมีนปัญหามีนครูธนามีนบิบัตเพลย์จัดหรือก็มีนบิบัตในขนมครัวครูซ่าก็แต่งแต่งในจุดช่วยดอสไรช่วยตุ่มนกบำรุงตั้งปีสมัยหรือก็การเลือกจัดหรือก็ทำสมบัติมติมตุ้ยไว้ได้ยังไอชัวเตอร์บ้านนะนู่นนบิสลอร์ล่าวันอิสลามปรับทับคือเพลิงนรกคือห้ามคนอภิคลุนเยอะตีมวยตีปีให้ยืนนินซะเล่นนะคือเนี่ยแล้วให้ยืนนินไล่ยืนนินนะบันทึกท่าจูบพิบริษาตุนพลนจูบขณีดีเจขณีเรตเตขณีเงียบเงียบดีเจพิสัมได้ดัลอ้อช่วยเลือกตัดจัดขณีบัสันเจบังปอนบางยังมีลมปะช่วยขณีเตยซาเลนดาวพิมพ์เงินสรุปการบังปอนบางยังตัวขณีนะตีใบนับเป็นวิสันนิสรีขณีนั่งการีเป็นไฮเยนินไลเยนินซาเลนคือบัสันเจยังมีสิฟัดอีกนะคุณครูหายนะนับวิสระละหัวในวิสระมันปรับท้าห้ามขอดหรือก็หารำครูนยังมันไอปานหนุ่มเพื่อนนรุ่งระบบอัลลอฮฺสุบฮานะฮฺแต่ละหายเพลิงในรูปเราบอกอัลลอฮฺสุบฮานะฮฺว่าแต่ละก็หารำมันไอ้ปายยังได้ฉะนั้นแต่ตรงตอนนั้นเนี่ยมาอัลลอฮฺนี่ตลับมาเอาไว้ได้ยังดีใจขนาดเลยมั้ยยังเนื้อเปลือกได้กวาดเติบจะโจศาสนาอิสลามคืออิมัตระบกวาดคือติดเนี่ยจุนแก้วกวาดโจศาสนาอิสลามเหมือนเบนเดอร์ซาไตจุ่มเนื้อหรือก็กาสไปเจอระบกวาดติดเลยคือกวาดโจศาสนาอิสลามเดอร์ซาไตกวาดโยบปุ่นในอิสลามหรือก็โยบไปในอิสลามโดยฉะนั้นในขนมจุ่มเนื้อระบาดคือยังอาจารย์ตุกทักคือแตกเนี่ยโดยฉะนั้นเพื่อดักวัดโจศาสนาอิสลามหายนี่ชื่ออักกะสำหรับยังในขนมกาดักเตือนดักรมลึกหรือก็ปุ่นโจลนายน้องตะการก่อนปรับท่าตะบงไล่ก็ดักมีจุ่มเนื้อที่จะพูดอะไรเด้คือก็โจมาโจดักซาแต่โยบปุ่นหรือก็โยบไปเด้เนื้อเพื่อดักวัดโจศาสนาอิสลามหายชื่อยิมนายน้องบ่งเรียนตะการก่อนบันดาลกุมเนตก้อนก้อนมีชุมเนตที่เฉพาะอัลลอฮ์ของสุบฮานะฮ์อัลตะละแปรก้อนอัมพีเรื่องนิทเฟอร์บานบอลเรื่องนิทเฟอร์บานมาพายระบายบานจิตเฟอร์เติบมาพายระบายบานจีเปรชจีมิจังอัลลอฮ์ของสุบฮานะฮ์อัลตะละบานห้ามข้อนอยู่อยู่เต้าเวียบังการในชุมเนื้อระบากรเฟอร์ไอก้อนมีชุมเนื้อเนื้อเปลือกก้อนจุ่มในการสารบังพี่อัลลอฮ์ของสุบฮานะฮ์อัลตะละก้อนมีชุมเนื้อก้อนสอบเบอร์ก้อนอัตมุตนะจังบันเดธาก็เขาตาครึ่งระบบกฎของศาสนาอิสลามคือจับประเด็นเรื่องไงโดยฉะนั้นเป็นกฎมิตรปัญญาบันทึกมาพูดมาไอ้ไอ้กฎรถการศาสนาดาวระบบกฎมันไว้ยังเต้กฎหนึ่งการศาสนาอิสลามบริโภคในอิสลามปีพุทธจุ่มเนื้อระบบกฎคือการมีนัยบาสันจีกฎโจลมาหายขมิ้นเนี่ยก็เขาตาคอรีเป็นเตยช่วยหรือก็ตายแต่หนูจัดช่วยเลิกตึกจัดหรือก็ช่วยดอกสายหรือก็ช่วยไอ้ซุเซ่เป็นนักเตะเราเปิดกอดเป็นปัญหาเตะกอดอัดเป็นเกิดไอ้ฉันเตะตุ้งใบเป็นโกนมวยโกนปีหายกอดรถการศาสนาดาวมาบอกกอดเป็นเจอให้เจ้าบาสันจีประเดี๋ยวหนึ่งได้ยกปปุนได้เหมือนอิสลามหายมันบ้านบังเรียนปปุนอาใจอาเป็นจมเนื้อนุกนักศาสนาอิสลามเตะเจ้ามาอุติฮอประเดี๋ยวนึกสลับเตะปปุนนั่งน้อมโกนน้อมเจ้าเตะคังศาสนาประกอบดาวมันจะเทิมมาเยอะยังให้ยังในขนมกุบูนั่งเทิมไปเฉลยจังมันในท่าก็รำลึกดาวบางปอนไว้ชนต่อคืนได้ได้เยอะเหมือนมันห้ามความทำมันเอาโยนได้เหมือนมันอิสลามได้คือยังยกหล่อยังด่าว่ายังน้อมโจศาสนาอิสลามหล่อ perfect ปนท้ายเนี่ยเป็นแรงน้อมมาโจศาสนาอิสลามหายคือตุ่มรู้ข้อเต้าดอกทมระบายยังไงบาสันจียังนายน้อมมันหล่อยืงมันบานบังเรียนกอดไอ้ดังอภิสัสนาอิสลามมันบานบังเรียนกอดไอ้อิบาดะห์ที่เฉพาะอัลลอฮ์นี่คือตำรวจข้าราชการบางอย่างนะตำรวจข้าราชการทมนะผมพอดักนี่หายปวดกอดนี่ได้บัสันจียืงอัดมาในน้องกอดมาหล่อได้กี่กอดก็จิตเนี่ยมวยเดินไปเตะยืงโจ้ตรงทางรู้ไว้ไงโกนเจ้าหนูไปส่งตัวปกกระบักเกมุสตาจับนะอัลลอฮฺสุบฮานะฮูวะตะอาลาตะตูลยก
Chúng ta sẽ chia con cháu từ bản thân ở bên mặt xíu tư chung Allah hồ sư bà hát đạo hòa ta là nó nát đã từ tu khó trời. Bà ở phố cận bắn ai nóm con phá năng. Dương năng ấy. Alhamdulillah, bóng phố tổng ác chứ tí giả lạnh. Nè, tại tổng tổng mà xả lạc này riêng chả đáy. Nè, dương đi dây tới rồi, cả riêng chả rôl riêng chẳng hù. Được chứ này, ở xa mình đi bà thay em đi đấy. Nhưng có mình mình thấy mình tốt là mình thấy em cứ chỉ hay khmát có đôi chìa phát thịt lát đa những trình sạc cát nó. Ừ. Tí mũi cứ cả trình sạc cát cứ mình thấy em ở dưới nơi iman rồi bỏ dưới chung của Allah subhanahu wa ta'ala. Ừ. Đại dương đo sạc cát nó cứ mình thấy iman dương mình hay tự nhiên đo sạc cát. Ừ. Chỉ chạy từ lưu ca đo chìa phát thịt tu chỉ cần tập kênh đo dương tự nhiên bỏ sạc cát. Chẳng mình thấy iman rồi bỏ dương cũng không thể càng là đời xa cái đo sạc cát rồi bỏ dương. Hai tí phí ca sạc cát cứ chui cát bằng thoi nữ phíp kỳ kro nữ không xa hạ cung cứ đôi chơi xứng cung rồi bỏ dương. Việc đơn hai Asana thuật bằng bấy đại sinh môn bông kê môn bông kê môn kê môn nó cứ phu cổ rõ và mà xa kín. Cứ dương sạc cát chung phu nẹ trọc sắp nâng nẹ khoa khát. Chẳng đại bê dương miên cục khí bằng chênh sạc cát nè Islam tự ổn rung kia bằng chênh sạc cát. Hãy sạc cát nó nâng tự đo nè kê kê rõ. Chẳng nâng chui xung rốt đó chỉ phía rô bò phụ quân. Thu ai phụ quân lên miên ca quá khát khăn. Cứ ai chui xung rốt mùi cùng rất nơi chỉ phía rô bò quân. Đại sạc cát chẳng ổn với miên chân rộp hết. Miên đi chỉ buôn rộp hết mạnh mạnh. Sạc cát miên tăng thoát bì hà nạ. Mình đang miệt ra, mình đang chia phục phong, rồi có phong lăn được phong. Mình đang chia ca giờ sạc cát ông pi ca chuyển đồ, rồi có ca lục đồ thêm xế. Nó cứ chia lưới cạnh. Đấy còn ai cũng đòi cho ai, nè, việc đó nâng nè khoa khát. Chứng nè khoa khát, việc đó còn nâng từ thuộc bán. Ông pi sạc cát rồi bỏ dường. Hai cái tiếp bay nó cứ cáp sạp cho bên đầu viên nè, miếng nâng nè còn, thưa ấy, nè miếng cột dồn pi thành phiền nè cò hay nè cò có ôn tập đó nè miếng đại ban bệnh tránh sạc cát, tập càn cốt, hay cột chui đo sai vị phiền, càn tập miếng phiền tập phiền miếng silaturahim đấy, nâng miếng silaturahim, hai mũi tiết cứ sạc cát đối đại lục sa Muhammad Ali cột ban chạm. Vì đồng bóng sạc cát cứ chui xong át nơi trong sạc bạc bỏ dương có đôi chia chất bỏ dương ông Pi hiệu cầm nành tại dương sạc cát dương mình chất đỏ sạc cát hay cứ chất bỏ dương chiếc hợp ông Pi hiệu cầm nành cùng ri mình trong bình chênh sạc cát bình chênh nơi cho vay để chi phần tu rồi bỏ dở, là sao phía cùng này rồi bỏ dở. Alhamdulillah, năng miên hay khmát như chan thiết có một tay, ní cứ chi mua chùm nút ông pi hay khmát có đôi chi phật thị lát ông pi ca đo sạc cát nơi nông sát này sao rồi bỏ dở. Alhamdulillah, xong sát Muhammad Ali mình to. Inshallah, dương mới tới riêng được chia ra đây hay nè, tiền tông tận năng cả bỏ sai. Nơi phát thiên ở bọt ní dùng mưa tới bởi hai chi mà mong chiêng ấy mong chiêng ấy hay là mỗi ngày ní cứ ngày dùng ạch phòng nè để cho nên dừng ạch mình ấy bởi thay em thế bởi bố cảm thấy bởi dưỡng cứ mình chỉ riêng rõ sắp đạt bởi sân chế bảo bố bởi dưỡng tạo ạch ní tại tạm tạm đàn rõ cạp xa bởi dưỡng nực nông Facebook page rồi còn được nông YouTube channel rồi bà dương nè, complete chui cho like, comment, share, follow. Nếu bây giờ dương mình video mấy bao phố nông bản khởi nè, chỉ riêng đa phần lực này dương dịch kiệt, một cái là dịch kiệt, istighfar, từ chỗ bọn Allah Subhanahu wa Taala. Vì pro mình dương mình đã cứ tay tập lực nè, đa cái hậu chúng ta insan cứ ta riêng Phật đại tịnh móc lên chứ hề được chứ nè tu bây chìa rương năng dương đăng hai cái đòi tu bây chìa rương năng dương ban ăn đồ hai cái đòi còn tay nó bình nát đại dương
ខ្វេះប្រហែលឬក៏យើងភ្លេចទៅយើងក៏អ៊ីម៉ាន់របស់យើងក៏វាធ្លាក់តាមនឹងដែរនៅពេលណាដែលយើងតែងតែសិកាទៅចំពោះអល់ឡោះតែងតែសាឡវ៉ាទៅកាន់អាប៊ីសាឡឡោះម៉ានីវសាឡាំវាធ្វើឲ្យជំនឿរបស់យើងកើនឡើងណានៅពេលណាដែលយើងអ៊ីបាដាទៅចំពោះអល់ឡោះមានអារម្មណ៍ថាដល់មកសម្បាសយ៉ាងមានអារម្មណ៍ថាសប្បាយចិត្តណាចង់តែទៅមុនគេណាចង់តែសម្បាសយ៉ាងប៉ុន្តែនៅពេលណាដែលអ៊ីម៉ាន់របស់បងប្អូនខ្សោយហើយនៅពេលដែលគេបាំងគេអាសានបន្លឺឡើងអូដល់មកទៀតហើយដល់មកទៀតហើយណានេះបញ្ជាក់ថាអ៊ីម៉ាន់របស់យើងគឺខ្សោយមិនមែនថាយើងអត់អ៊ីម៉ាន់ទេបើយើងអត់អ៊ីម៉ាន់យើងអត់អ៊ីបាដាទៅចំពោះអល់ឡោះទេយើងមានអ៊ីម៉ាន់ប៉ុន្តែគាត់ថានៅពេលដែលយើងបណ្ដាតបណ្ដោយណាសម្បាសយ៉ាងក៏អត់ទៀងទាត់ពេលវេលាផ្ទេឡើងចិត្តដល់អាសាហើយបើទូសហូតណាមិនមែនថាយើងខុសទេមិនមែនថាយើងអត់អ៊ីម៉ាន់ទេប៉ុន្តែគាត់បញ្ជាក់ថាអ៊ីម៉ាន់របស់យើងខ្សោយណាណាប៊ីបានប្រាប់ថាអើយអសឡាទូអាឡាវ៉កទីហានៅពេលដល់ម៉ោងឲ្យយើងសម្បាសយ៉ាងហើយបើសិនជាយើងសម្បាសយ៉ាងប្រចាំអានៅពេលដែលអ៊ីម៉ាំតាក់បៀរយើងតាក់បៀរបន្ទាប់អ៊ីម៉ាំភ្លាមភ្លាមណានេះគឺល្អដូច្នេះទង្វើបន្តិចបន្តួចនេះហើយណាវាផ្សំគ្នាទៅវាធ្វើឲ្យជំនឿរបស់យើងកើតឡើងណាដូច្នេះយើងព្យាយាមដាស់រំលឹកគ្នាណាគឺដើម្បីអ្វីគឺដើម្បីឲ្យយើងបានជោគជ័យជាមួយគ្នាណាជោគជ័យជាមួយគ្នាមិនមែនថាយើងខំធ្វើវីដេអូតើគីរ៉ោះដាស់រំលឹកគ្នានេះគឺក្នុងគោលបំណងដើម្បីឲ្យបងប្អូនសរសើរណាមានបងប្អូនរបស់យើងក៏តែងតែខមមិននៅក្នុងเพจថាអូកម្មវិធីនេះល្អតួនិយាយចេះល្អចេះល្អចេះណានេះមិនមែនជាគោលបំណងរបស់យើងនៅក្នុងការធ្វើរបស់យើងនោះទេប៉ុន្តែក៏យើងក៏មិនហាមឃាត់ដែរធម្មតាមនុស្សយើងម្នាក់ម្នាក់មិនចង់ឲ្យពីណាប្រអាប់ប៉ុន្តែគោលបំណងនៃការបង្កើតកម្មវិធីដាក់វ៉ាស់របស់យើងគឺដើម្បីដាស់រំលឹកទៅកាន់បងប្អូនរបស់យើងទាំងអស់គ្នាណាដើម្បីឲ្យបងប្អូនរបស់យើងទាំងអស់គ្នាបង្កើនជំនឿរបស់យើងទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាដើម្បីឲ្យបងប្អូនរបស់យើងទាំងអស់គ្នាកាត់បន្ថយឬក៏បញ្ឈប់នឹងការធ្វើម៉ាក់ស៊ីយ៉ាទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាមិនមែនយើងបង្កើតកម្មវិធីនេះដើម្បីឲ្យមានការឈ្លោះប្រកែកគ្នាឬក៏អាអន់សម្ពន្ធចិត្តនឹងគ្នាប្រកាន់បាក់ពួកនឹងគ្នាវេយប្រហារគ្នាឬក៏លៀបព័ត៌ដាក់គ្នានោះទេណាសូមបងប្អូនបើសិនជាមានក្រុមណាឬក៏ទង្វើណាមួយដែលធ្វើឲ្យអ៊ីស្លាមរបស់យើងមិនកាន់បែកបាក់សូមបងប្អូនកុំទៅចិត្តពីព្រោះសាសនាអ៊ីស្លាមគឺល្អណាល្អសាសនាអ៊ីស្លាមដាស់ឬក៏ណែនាំមនុស្សឲ្យទៅរកផ្លូវដែលជោគជ័យណាមិនមែនអប់រំមនុស្សណែនាំមនុស្សឲ្យមានការបែកបាក់នោះទេណាទាំងបន្ទូលរបស់អល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាទាំងប្រសាសន៍របស់នប៊ីយើងមូហាម៉ាត់សាឡឡោះអាឡៃហ៊ិវ៉ាសាឡាំណាសម្បីតានប៊ីសាឡឡោះអាឡៃហ៊ិវ៉ាសាឡាំក៏ជាបុគ្គលម្នាក់ដែលគេហៅថាម៉េចរ៉ាហ្មាតាលិលាហ៊ីឡាមីនណាដល់ក្តីមេត្តាអាណិតអាសូរទៅកាន់មនុស្សលោកណាមិនមែននប៊ីសាឡឡោះអាឡៃហ៊ិវ៉ាសាឡាំខំប្រឹងដាក់បាសមនុស្សណាគឺដើម្បីឲ្យមានការបែកបាក់ដើម្បីឲ្យមានការឈ្លោះប្រកែកដើម្បីឲ្យមានការអន់សុពន្ធចិត្តនឹងគ្នាដើម្បីមានការឈ្លោះប្រកែកគ្នាវេបហាគ្នាឬក៏ហែកគេគ្នានោះទេណាហើយណាប៊ីក៏ដូចជាអល់ឡោះស៊ុបហានអូតាឡាក៏បានហាមឃាត់ដែរនឹងការវេបហាគ្នាឬក៏ហែកគេគ្នាឬក៏លាតត្រដាងនៅអាត់កំបាំងរបស់បងប្អូនរបស់យើងទាំងគ្នាណាហើយបើយើងជួយលាក់អាត់កំបាំងរបស់បងប្អូនរបស់យើងយកបានបន្តទៀតណាយើងដឹងហើយថាឧទាហរណ៍ឧស្តាសាឡេហ៊ីនឬក៏ដណ្ណាផ្សេងអីធ្វើរឿងនេះខុសចេះហើយយើងដឹងហើយនឹងស្ងៀមកុំប្រាប់ណាយើងអានបន្តទៀតបានបះឡាទៀតមិនមែនថាដឹងភ្លាមបើក live Facebook ឬក៏ដឹងភ្លាមចាប់ដើម status មិនមែនដឹងភ្លាមចាប់ដើមជប់អ្នកផ្សេងប្រាប់មិនមែននេះមិនមែនជាចរិតលក្ខណៈរបស់អ្នកដែលមានជំនឿទៅចំពោះអល់ឡោះសុបហានអូតាឡានោះទេAlhamdulillah សង្ឃឹមថាយើងនៅវិលត្រឡប់មកជួបគ្នានៅវីដេអូក្រោយៗទៀតក៏ដូចជាជារៀងរាល់ថ្ងៃយប់អាត់ណាយើងនៅមានប្រធានបទផ្សេងៗដើម្បីដាស់រំលឹកទៅកាន់បងប្អូនរបស់យើងទាំងអស់គ្នាគោលបំណងដើម្បីឲ្យបងប្អូនរបស់យើងទាំងអស់គ្នាដឹងនៅអ្វីដែលយើងត្រូវអនុវត្តដឹងនៅអ្វីដែលយើងត្រូវជៀសវាងណាដើម្បីឲ្យយើង
ងាយស្រួលអនុវត្តនៅអ្វីដែលជាកាតព្វកិច្ចរបស់យើងទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវ៉តាឡាណាហាស៊ីវូក៏ប្លានទូហាស៊ីវូបានន័យថាយើងជំនុំជម្រះខ្លួនយើងឲ្យហើយមុននឹងយើងចូលទៅក្នុងកូវរទៅជួបនឹងអល់ឡោះស៊ុបហានាហ៊ូវ៉តាឡានៅពេលនោះយើងអត់អាចជម្រះខ្លួនយើងបានទេមានតែអល់ឡោះឯងដូច្នោះនៅលើលោកកៃនេះយើងមានពេលវេលាគ្រប់គ្រាន់ដើម្បីជម្រះសម្អាតឬក៏លុបបំបាត់នៅអំពើបាបរបស់យើងណាបើសិនជាបងប្អូនរបស់យើងបានប្រព្រឹត្តនៅអំពើបាបឬអំពើឌូសាធំធំជាច្រើនតោបត់ទៅចំពោះអល់ឡោះហើយណាគុំចាំដល់ថ្ងៃស្លាប់មកដល់ថ្ងៃស្លាប់ហើយអស់ពេលហើយបងប្អូនទាំងនេះណាអស់ពេលហើយដូច្នោះតាំងនិយាយចេះតាំងដូច្នោះសូមបញ្ចប់តាមប៉ុណ្ណេះហើយណាអបិលឡៃតាហ្វិកវលីដាយ៉ាស្សាឡាមអាឡៃគុំវរ៉ាហ្មាតុលឡោហ៊ីវ៉ាបារកាតុហ៊ី